សួស្តីមិត្តអ្នករៀនព្រះគម្ពីរខ្ញុំរីករាយណាស់ដែលបានជួបអ្នកនៅថ្ងៃនេះយើងមានខគម្ពីរពិសេសសម្រាប់ថ្ងៃនេះដូច្នេះសូមអានទាំងអស់គ្នាឥឡូវនេះខគម្ពីរពិសេសសម្រាប់ថ្ងៃនេះគឺចោទយកថាចំពោះ6ខ5ចែងថាត្រូវឲ្យឯងស្រឡាញ់ព្រះយេហូវ៉ាជាព្រះនៃឯងអស់ពីចិត្តអស់ពីព្រលឹងហើយអស់ពីកម្លាំងឯង ហឹមស្ដាប់ទៅធ្លាប់ស្គាល់បាទតើធ្លាប់ស្ដាប់ខគម្ពីរពិសេសនេះទេ បាទយើងធ្លាប់ព្រះយេស៊ូវបានចាក់រឿងនេះនៅក្នុងម៉ាកុ12ចែក30និងនៅកន្លែងផ្សេងទៀតនៅក្នុងគម្ពីរសញ្ញាថ្មី អាយ៉ាបាទ ដូច្នេះ មិនអីទេ ខគម្ពីរពិតជាសំខាន់ណាស់ បាទស្ដាប់ទៅសំខាន់ណាស់ នៅក្នុងខនេះយើងរៀនថារឿងដ៏អស្ចារ្យបំផុតដែលយើងអាចធ្វើបានក្នុងជីវិតគឺការស្រឡាញ់ព្រះជាមួយនឹងអ្វីគ្រប់យ៉ាងដែលយើងមានយើងស្រឡាញ់ព្រះពីដួងចិត្តរបស់យើងដោយអធិដ្ឋានដល់ព្រះនិងស្រឡាញ់អ្នកដទៃយើងស្រឡាញ់ទ្រង់ពីព្រលឹងរបស់យើងដែលស្វែងរកនិងថ្វាយបង្គំទ្រង់យើងស្រឡាញ់ព្រះពីកម្លាំងរបស់យើងដែលប្រើទេពកោសល្យនិងអំណាចរបស់យើងដើម្បីបម្រើអ្នកដទៃព្រះបានផ្ដល់ឲ្យយើងនូវអ្វីគ្រប់យ៉ាងដូច្នេះយើងត្រូវស្រឡាញ់ព្រះជាមួយនឹងអ្វីៗដែលយើងមាន ដើម្បីស្វែងយល់បន្ថែមអំពីការស្រឡាញ់ព្រះដែលអស់ពីចិត្តពីព្រលឹងនិងកម្លាំងរបស់អ្នកសូមលេខនិង Subscribe Super Book Cambodia ជួបគ្នាពេលក្រោយទៀត។